Hello សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណអ្នកស្វាគមន៍មកកាន់របៀបចិញ្ចាត់សាជាថ្មីដល់បងប្អូនជាមួយខ្ញុំម៉ែរបៀបចិញ្ចាត់នេះខ្ញុំមកប្រាប់អំពីដល់រូបជាតិពីមុខដែលធ្វើឲ្យងាន់យើងស្រួលខ្លួនហ្នឹងឯងអ្នកទាំងអស់គ្នាអាចផ្ទុកជំងឺបានខ្លះដែរអ្នកទាំងអស់គ្នាបើសិនជាយើងអត់មានលទ្ធភាពដែលទៅទិញថ្នាំទិញអីអញ្ចឹងដូចថាមួយយើងមិនថាដល់ឈឺតែយើងដាក់ឲ្យវាផឹកអីអញ្ចឹងគឺវាអត់អាចជួយយើងបានទេអ្នកទាំងអស់គ្នាហ្នឹងហើយទីមួយខ្ញុំចង់និយាយប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំបានដាក់ចង្វាក់ចង្កាក់ព្រៃនេះអ្នកទាំងអស់គ្នាអានេះចាស់ចាយអ្នកទាំងអស់គ្នាដូចថាខ្ញុំដាក់ប្រាំយូរហើយហើយដែលចង្វាក់ចង្កាក់ព្រៃយើងទៅកាប់ចង្វាក់ចង្កាក់ព្រៃមកយើងកាត់វាដុំដុំទៅហើយយើងដាក់ទឹកប្រាំតាមទឹកហើយឲ្យកូនមាន់យើងផឹកឬក៏ឲ្យមាន់យើងផឹកទាំងអស់មាន់យើងមិនមែនឲ្យផឹកទាំងអស់ទៅដើម្បីការពារគីឡូថ្ងៃណាមួយអីចឹងមានមាន់គេខាគេឈឺគេអីចឹងយើងដាក់ទឹកនឹងផឹកទៅយើងចាប់ដាក់ទុងអស់ទៅមាន់យើងកុំឲ្យឆ្លងគេឆ្លងអីចឹងណាហើយបើមាន់ឈឺក៏យើងត្រូវបំបែកគ្នាដែរយើងត្រូវយកបំបែកគ្នាកុំដាក់ជាមួយគ្នាអ្នកទាំងអស់គ្នាចឹងជាពួកចកព្រៃក៏បានចកព្រៃប្រហែលជាស្គាល់ហើយចកព្រៃក៏បានហើយតែដែលវាពួកគោក៏បានដែរធ្វើឲ្យមន់យីតិចក្នុងណាអ្នកនរគ្នាហ្នឹងហើយអញ្ចឹងគឺវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងហើយអរគុណហើយសម្រាប់ការទស្សនាវីដេអូរបស់យើងបងប្អូនមកចូលចប់បាទនេះបងប្អូនប្រហែលជាបានមើលប្រាក់មុនហើយស្ដាច់បោកទុន2បាទ happy បាទអរគុណ។